ប្រិយមិត្តទ្រទេសនិកជនសូមស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាយកស្វែងយល់ពីសកម្មភាពផ្លេកផ្លេកនៅជុំវិញពិភពលោករបស់ទ្រទោ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Self Home Technology ផ្ដល់ជាមួយនឹងវីដេអូផ្លេកផ្លេកមុនដំបូងគឺតកតងទៅនឹងក្មេងប្រុសម្នាក់មានសំណាងអាចកិច្ចផុតពីការធ្លាក់ចុះនៃបំណែកចិញ្ចៀនប៉ាត់ជារឿងសំណាងសម្រាប់ក្មេងប្រុសម្នាក់ដែលអាចរួចផុតពីគ្រោះថ្នាក់ខណៈដែលមានបំណែកចិញ្ចៀនមួយទាំងធំបានធ្លាក់ចុះពីលើអាគារលំនៅឋានចំក្រោមជាសំណាងល្អក្មេងប្រុសរូបនេះអាចគេចខ្លួនដោយសុវត្ថិភាពប្រិយមិត្តទ្រទេសនិកជនជាទីមេត្រីសម្រាប់វីដេអូផ្លែកផ្លែកទី2គឺតកតងទៅនឹងផលិតផលកែច្នៃថ្មីថ្មីជាច្រើនបានដាក់តាំងបង្ហាញជាលើកដំបូងនៅក្នុងកម្មវិធីពិព័រណ៍ Smart China Expoពិព័រណ៍ Smart China Expo លើកទី1បានធ្វើឡើងកាលពីកន្លងទៅនៅទីក្រុង Chongqing ប្រទេសចិនដោយលើកយកប្រធានបទភាពឆ្លាតវៃនៃបច្ចេកវិទ្យាអំណាចនៃសេដ្ឋកិច្ច Enriching Life មាន20ក្រុមមកពីទូទាំងប្រទេសបានសាកល្បងដាក់បង្ហាញរថយន្តគ្មានអ្នកបើកបរនៅក្នុងស្ថានភាពចរាចរណ៍ដ៏ស្មុគស្មាញទន្ទឹមនឹងនេះផងដែរប្រព័ន្ធចតរថយន្តដ៏ឆ្លាតវៃមួយក៏ត្រូវបានដាក់បង្ហាញនៅក្នុងកម្មវិធីបច្ចេកវិទ្យានៃពិព័រណ៍មួយនេះផងដែរនៅក្នុងក៏បំណងដើម្បីធ្វើការដោះស្រាយបញ្ហាកន្លែងចតរថយន្តប្រិយមិត្តទ្រទេសនិកជនបងវាយការចាប់អារម្មណ៍មកទស្សនានៅវីដេអូទី3គឺតកតងទៅនឹងក្រុមហ៊ុនបច្ចេកវិទ្យាធំធំជាច្រើនបានដាក់តាំងបង្ហាញផលិតផលរបស់ខ្លួននៅក្នុងកម្មវិធី Smart China Expo ពិព័រណ៍ Smart China Expo ឆ្នាំ2018បានធ្វើឡើងនៅទីក្រុង Chongqing ភាគខាងត្បូងប្រទេសចិនដែលអ្វីដែលគួរចាប់អារម្មណ៍កម្មវិធីពិព័រណ៍ផ្ដល់សំខាន់ទៅលើប្រព័ន្ធបច្ចេកវិទ្យារួមទាំងមានក្រុមហ៊ុនបច្ចេកវិទ្យាធំធំជាច្រើននៅក្នុងប្រទេសចិនក៏បានដាក់បង្ហាញនៅផលិតផលរបស់ខ្លួនដើម្បីស្វែងរកវិធីសាស្ត្រថ្មីនិងការអភិវឌ្ឍចុងក្រោយបំផុតនៅក្នុងសម័យបច្ចេកវិទ្យា Digital ក្រុមហ៊ុនបច្ចេកវិទ្យារបស់ចិនទាំងនោះមានដូចជា Alibaba, Tencent និង iFlytek ជាដើម